bon potir di Srolines kan iti prochum lokapibal lao komputir ne prote komputir champi po ma pei bay yo ban chapa dan pit kan ni nan yang padam su soktuk dol bon po ne krom pre sa hakum nan som pre tim cha protein po dol bon po te oh som chum po sabai di sabai di tu po ko mung kap jai กรมลูกอภิบาลព្រះសហគមន៍កាតូលិកឡាវកម្ពុជាហៅកាត់ថាសេឡាបានជួបជុំគ្នារយៈពេល3ថ្ងៃពីថ្ងៃទី7ដល់ទី9ខែកុម្ភៈឆ្នាំ2023នៅមណ្ឌលសកម្មភាពព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញភ្នំពេញថ្មីក្រោមអធិបតីរបស់លោកកាឌីណាល់ម៉ារីលីនជាប្រធានសេឡាក្នុងកិច្ចប្រជុំមានសមាជិកចូលរួមចំនួន7រូបលោកអភិបាលព្រះសហគមន៍ឡាវចំនួន3រូបរួមទាំងលោកកាឌីណាល់លោកអភិបាលព្រះសហគមន៍កម្ពុជាចំនួន3រូបរួមទាំងតំណាងអគ្គរដ្ឋទូតសន្តអាសនៈប្រចាំកម្ពុជាចូលរួមផងដែរលោកអភិបាលអូលីភីជាម្ចាស់ផ្ទះនិងជាតំណាងលោកអភិបាលកម្ពុជាបានទទួលស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកកាឌីណាល់ម៉ារីលីលោកអភិបាលទាំងអស់ជាសមាជិកសេឡាក់និងតំណាងអគ្គរដ្ឋទូតអង្គប្រជុំបានចាប់ផ្ដើមដោយការសំណាក់ធោះក្លីដែលណែនាំដោយលោកឪពុកយ៉ាងលូកាជាបូជាចារទទួលខុសត្រូវតំបន់ព្រះសីហនុនៃប្រទេសកម្ពុជាបន្ទាប់មកបានផ្លាស់ប្ដូរព័ត៌មានផ្សេងផ្សេងអំពីសេឡាក់និងព័ត៌មាននានាពីសន្តអាសនៈតាមរយៈតំណាងអគ្គរដ្ឋទូតជាមួយគ្នានេះអង្គប្រជុំក៏បានបូកសរុបចម្លើយដែលត្រូវឆ្លើយតបចំពោះសំណួរនានាសម្រាប់សន្និបាតព្រះសហគមន៍ប្រចាំទ្វីបអាស៊ីដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី23ដល់27ខែកុម្ភៈឆ្នាំ2023នាទីក្រុងបាងកកប្រទេសថៃក្រុមលោកអភិបាលក៏បានជ្រើសរើសតំណាងចូលរួមជាក្រហស្ថចំនួន2រូបគឺលោកលីសវណ្ណាមកពីកម្ពុជានិងលោកចែមមកពីប្រទេសឡាវដែលត្រូវបានចូលរួមក្នុងសន្និបាតរួមជាមួយលោកកាឌីណាល់ដែលជាប្រធានសេឡាអង្គប្រជុំក៏បានចែករំលែកព័ត៌មាននានាអំពីស្ថានភាពក្នុងប្រទេសព្រះសហគមន៍ FABC 50គ្រឹះបរិស័ទសេដ្ឋកិច្ចក្រោយ COVID ការត្រហៅអំពីគ្រួសារនិងទិវាយុវជនពិភពលោកជាដើមជាមួយគ្នានេះលោកអភិបាលបានអញ្ជើញទស្សនកិច្ចសួរសុខទុក្ខគ្រីស្ទបរិស័ទនៅព្រះសហគមន៍ព្រះកុមារយេស៊ូវបឹងទំពុននិងមណ្ឌលកុមារមានពិការភាពពន្លឺនៃមេត្តានៃក្រុមបងស្រីឧបការៈគុណផងដែរក្នុងធម្មទេសនានៃព្រះវិហារព្រះកុមារយេស៊ូវបឹងទំពុនលោកអភិបាលអូលីវយេបានមានប្រសាសន៍ថាសពថ្ងៃយន្តតែភិកស្មារតីនឹងកែប្រែចិត្តគំនិតពីមួយថ្ងៃទៅមួយថ្ងៃហើយជាអត្ថន័យនៃសានិបាតនៃព្រះសាគុំដែលយើងបានរីកចរានថ្ងៃនេះដែរមុនគេបងអូមុនយើងកើតអំពីព្រះសាគុំពីពពលោកមុនយើងកើតអំពីព្រះសាគុំនេះមួយនេះមួយនៅឡៅនៅប្រទេសកម្ពុជាក៏ដោយហើយយើងសម្រេចចិត្តខ្ញុំតល់ខ្ញុំយកចិត្តទុកដាក់ដើម្បីកែប្រែចិត្តគំនិតដើម្បីរស់នៅតាមគំរូការរបស់ព្រះជីមចាសម្រាប់ខ្ញុំនឹងលើកទឹកចិត្តបងប្អូនឲ្យយកចិត្តទុកដាក់កសាងគ្រួសារកាតូលិកឲ្យបានប្រសើរផងដែរព្រមទាំងបញ្ជាក់អំពីសក្តិភាពជំនឿរបស់លោកកាឌីណាល់លីងដែលបានបូជាជីវិតផ្ទាល់ទុកជាសក្ការៈបូជាសម្រាប់គ្រីស្ទបរិស័ទក្នុងគ្រាលោកជាប់ពន្ធនាគារជាមួយគ្នានេះលោកកាឌីណាល់ម៉ារីលីងបានលើកទឹកចិត្តគ្រីស្ទបរិស័ទអំពីជំនឿនិងអំពីការត្រាស់ហៅផងដែរSimplement continue le travail des parents pour former les prêtres. Mais s'il n'y a pas de parents, on n'aura pas de prêtres non plus. Nous avons fait un job. Comme le Apibal est en Europe, Cambodge et Laos, nous avons fait un job de l'Apibal Olivier,
ទៅកាន់ទីសក្ការៈស្ថានព្រះវិហារសន្តយុសែបទីតម្កល់តំណាងមរណៈស័ក្តិសិទ្ធិនៅកម្ពុជាព្រះនាងម៉ារីនៃទន្លេមេគង្គអរិក្សៈព្រះកាយេស៊ូវុទ្ធុធនព្រះនាងព្រះเจ้าจอมหลวงសន្តាម៉ារីយ៉ាមន្តារព្រះเจ้าขออ้อนวอนช่วยเฮาคนบาปเดี๋ยวนี้และเมื่อจะตายสาธุព្រះសហគមន៍ពោធំជាទឹកដីកំណើតរបស់លោកអភិបាលនិងព្រះសហគមន៍ផ្លូវត្រីទីសក្ការៈស្ថានសម្រាប់លោកប៊ូហៀបនិងចុងក្រោយទស្សនកិច្ចព្រះសហគមន៍រងចាក់សេឡាបានបង្កើតឡើងក្នុងទសវត្សរ៍ឆ្នាំ1970រហូតមកដល់ពេលនេះមានអាយុកាល50ឆ្នាំហើយបានឆ្លងកាត់ប្រវត្តិសាស្ត្រជូរចត់របស់ប្រទេសនីមួយៗព្រមទាំងបានផ្អាកសកម្មភាពមួយរយៈពីឆ្នាំ1975រហូតដល់ទសវត្សរ៍ឆ្នាំ2000ពេលដែលកម្ពុជាមានសន្តិភាពនិងមានលោកអភិបាលព្រះសហគមន៍ឡើងវិញអង្គប្រជុំបានបញ្ចប់ប្រកបដោយផ្លែផ្កាភាតរភាពសាមគ្គីភាពនិងចំណងមិត្តភាពយ៉ាងស្អិតរមួតក្នុងភាពជាបងប្អូនរវាងគ្នានិងគ្នាក្នុងព្រះគ្រីស្ទ